nâng à nhóm đôi chị mình chu về nâng á là Bà. nhóm gì bắt tòa mình thì à Bà. bây nâng để là bà bây giờ nhóm ruột nhóm gì lại là nhóm ruột chứ Bà, bà, bà. ruột mong mà mong gặp đi chút nhóm coi gì nhóm đằng đằng bùi nữ sĩ bà chú bà phụ này Bà. nhóm coi cà than về nâng đuôi hai bên bàn gì sai cả nhà na hiện ruột vào đâu ở ruột chọn cứ ruột cho mình đuôi chú này đằng là người ạ nhóm phải chặt rồi hai lưỡi cái đặt tại tầng bị lệch Bà. cái đằng là con chả lát bị mau bị lệch đằng chứ á cái đằng con ra mà bị lấy hai đặt thêm xài lý hai lý cứ bị chênh đặt lại cái đặt rồi thì đó nhưng đằng thầm ông đặt kỳ giúp coi được thì trên này sẽ rút được luật rồi để Bà. được cái đấy là cái nhóm nhận mê kháo buồn nhé nhóm nhận ngầm rồi Bà. ngầm rấu người ta ca than với đồng chè Bà. à, với dương cầu luật mà còn này hết đó Bà. và nó là khi nhóm mình thường dân người chúng ta luật là lấy xe tìm được không hỏi nhưng rất tốt cao hơn mình rất trong bấy buôn voi mai tục cao chứ không mà cạnh một trường trường là khu vực khu trường đó là mày có cả cái gì mê đi Bà. rồi từ đây lấy nhá rồi tục cao ngày đến tối vào cạnh một trường và mày viên là ca than này Bà. là viên ca than là viên ca than bọc hộp hộp đào một tí đào một tí cho mà cái lại phương thua nó việc buồn này việc xa này và đồ múc những sai tiền nó mùi tiết á rồi nó lực lại ta là mua dưới vậy cha vì chọn cha dưới nhau mong sao ở đây đi mong vì mong ấy chạy về đây có một đau đau ta ở bàn này đau dưới cả đau tôi cũng ngược rồi xa mưa vào tôi chạp bán hơn rồi nên tôi mệnh sức chất đau viên ấy mà chưa đi viên ra ta chọc tự mình tên bàn viên không biết chứ bách lực phê lực mà đau khơi như này hoàn toàn khơi gì mà bách chứ dự cả bà tôi sâu của con chênh bà sâu của con vì bách chai những con cả lạc nhưng sâu của con chênh và là mình khác hơn chọc tự vì biên từ trường sai là sai mà giúp nó miên một bàn ăn và đặt bàn ăn cả luôn ăn bàn bàn công việc của bạn việc thì của lên bạn thì lên bạn khai plu đất bàn xa vì vì vừa là đào cắt tức vừa là đào viên á đào chứ đào viên là nó khọt mùi thịt thấu chặt plu lắm chọc mấy chỗ áp với chân ở khơi miền rung khơi ấy bàn nhóm nó chỉ năm là khăn lấy nữa nó khăn lấy à rồi dùng bụng khăn lấy nhá muốn mồi nữa tình dây thả chứ công chơi là thơ ca công chơi là sáng ngước á rồi tôi bác can than với ngước như ngước mình thả ở đây thì lâu ngước mình thì mớ bốt mớ từ lô mớ ấy viên nó này đã đòi mau với mình một thơ bao câu thơ rốt lúc nào chạm ba đường ngược à tại chứ trong dây thả trong trong tàu nhưng mà nói bạn bạn mới học pin để nuôi thả rồi nhá anh tàu đấy à tàu biết soi bên là bùi cứ xe khu bò đâu ai chơi mà lại vậy khu bò thì ra chấn chị mà rồi ai chơi chơi toàn tao à nhưng tao đào tao đá bắn sầm nang là o trong tha miền vô thiệt là phật rồi được nhóm đào một cái với một chục nhóm trượt nữa đúng không đào phật một nhóm chùa tao nào nhóm tập tiền thì ở đó tao nhóm chặt tao tuổi tề thì ở tao nhóm tập tiền à bốn nhé nhóm đào đo số tiền nhóm bốn nhé thì ở tiền tiền ra chạy đoán nó như mình là cái bệnh hình xây rồi ไปไหนอย่างเงี้ยไปไซต์ตัวไว้นึงบ่ได้ดับเพลิงเอิ้นบ่จําบ้านได้มาเป็นดับบัดเด้อ
យើងរត់ទៅលេចអញ្ចឹងទៅវាត្រូវបែកមកត្បូងហើយយើងខ្ញុំមិនរត់ទៅលេចទេទៅបែកទៅជើងមិញព្រោះការឋានទូប្រទេសវានៅត្បូងបាទយើងរត់គេចពីទៅបឹងវាខ្ញុំមិនបែកការធ្វើមិញវាមានអាការឋានកលឹងដុំមួយផ្សេងទៀតតែអញ្ចឹងរត់អញ្ចឹងទៅខ្ញុំក៏ចឹងថា3ហ្នឹងឯងរត់អត់រួចខ្ញុំថាអញ្ចឹងបាទរត់អត់រួចឯងរត់អញ្ចឹងដល់គេចាប់បានខ្ញុំដឹងថាវាស្កាត់លេខអស់លេខខ្ញុំមិនលេខតលេខទេខ្ញុំលេខតលេខទៅកៅទៅជើងមិនទៅឯងបាទរត់ទៅកៅទៅជើងឯងវិញគាត់ទៅបាត់ខ្ញុំរត់ពេចទៅអា3នោះរត់តលេខអស់លេខបាទបើសន្ទុះចាប់បានទាំង3មកវិញណាចាប់បានទាំង3ចូលទេបាទបាទតែខ្ញុំអត់អីខ្ញុំអត់អីទេជួយខ្ញុំនិយាយទៀតណាចាប់បានទាំង3នឹងមកហើយចងសេចបើណាកូនកម្លាដៃខាតវាដំបងវាវាយហើយយំអីអីឯងយំមកកោអីឯងគេនិយាយថាធំនេះស្អីអាក្បាលតូចតូចយកពួកពួកដើរដល់ការខាងបាត់បាត់ទៅដល់ពេលហ្នឹងតាប្រៀដល់លឺឡើងបើកថ្ងៃឲ្យមើលឃើញអស់ហើយឃើញវាចុះប្រៀតមកខ្ញុំក៏រត់ទៅកោចឹងកាពេតយើងនៅរងងខ្លះតែមិនឆ្លាតប្រហែលទេខ្ញុំរត់ទៅកោចឹងកាត់សន្ទុះមួយទៅខ្ញុំឃើញតបុកជួយមួយមានស្បោកភ្លៀងមានចឹងមិនហើយជាអត់ប៉ិនកតុបហ្នឹងប៉ិនណែតទៀតហ្នឹងចូលទៅពូនកដាលពេលមកចេញព្រាតអបជាជនគេដែរបឹងវាមានសាលាឆេងមានដបមួយមួយហ្នឹងខ្ញុំឈប់មើលអាដបធំមួយធំណាស់ទៅស្គងទៅកំសាលាឆេងវាដើមឈើខ្ពស់ច្រើនប៉ិនអាក្រោមមានសាលាស្ដុកវាអាចបាទបុកតូចវាមានស្បូវមានបឹងមានណែតបាទទៅនៅកដាលហ្នឹងដល់ទៅយូរដល់យូរអា3ហ្នឹងអស់បាត់ទៅគេថាបាត់មកនេះបាត់នេះមកតាមទៀតដល់បាត់ម៉ែខ្ញុំនេះបាត់ខ្ញុំបាត់ខ្ញុំបាត់ខ្ញុំនេះបាត់មកតាមមកតាមខ្ញុំសាប់ទៅស្រែកប្រាប់ស្រែកវិលចងាយកដៅឆ្កែ3 4មួយទៀតចឹងឆ្កែ3 4ហ្នឹងក៏ភ្លើងកាវិតមកដើមទូស៊ីពាក់ជាខ្ញុំមិនឃើញច្បាស់បាទនឹងនិយាយកាពេកហ្នឹងបាទទូពាក់ជាហ្នឹងថាក៏ដើរចំខ្ញុំមិនលងងអារត់កាត់សន្ទូងហ្នឹងមានអីទឹកល្អល្អវាអត់ដាច់ដានជើងអូអានេះរត់ទៅកើតវិញទៅអញ្ចឹងមកតាមដែរតាមម្ដងគាត់ប្រកាសគាត់តោះមកឆ្កែដល់3ទៀត3ក្បាលចំណាំងល្អអាឆ្កែទូអត់ទៅប្រមុខខ្ញុំទៅលុកអាបុកធំទៅវិញអូអាគាត់មកលុកបុកធំរួចហើយអាឆ្កែទូបុកលុករួចហើយហូទៅលេខប្រកាសគាត់លេងហ្នឹងដល់ឡើយតាមនុស្សហ្នឹងទៅវាដើរតាមដានជើងខ្ញុំឡើងលើភ្លឺវាឡើងលុកដល់លើភ្លឺទៅដែរមកលើភ្លឺឡើងមកដល់ខ្ញុំហ្នឹងចាព្រោះខ្ញុំហ្នឹងមិនថាអូអានេះរត់ទៅកើតទៅបើបាញ់ទៅបាញ់ស្មានខ្ញុំនៅក្នុងអាតំបុកធំបាញ់បាទបាញ់ម៉ាក់ក៏ខ្ញុំហ្នឹងតែខ្ញុំទៅមកជួបតំបុកខ្ញុំអញ្ចឹងខ្ញុំងើបមើលមុខវាអញពីដើមកាន់ព្រឹងកាលវិញដូចដែរបាញ់ទៀតបើមានព្រឹងអញបាញ់មុនអញខ្វាយបាទអញ្ចឹងអញ្ចឹងមិនណាមើលមុខវាបើមើលខ្ញុំអត់ឃើញទេខ្ញុំមើលវាឃើញបាទបាទអញមានកព្រឹងអញបាញ់មុនអញខ្វាយបាទតាមចិត្តតាមចិត្តហ្នឹងមើលខាងចិត្តទេណាប៉ុន្តែដូចជាស្អីមិនដឹងអាកូនក្មេងទៅពីណាវាដើរមកក្បែរក្បោកនឹងឯងខ្ញុំអត់ដឹងវាដើរពីកាលបងនោះណាព្រោះដើរទៅសួរអាកូនក្មេងនឹងឯងព្រោះឯងឃើញមនុស្សម្នាក់រត់ចំមិនដឹងទៅតែវាឃើញរត់ទៅណាវាបង្ហាញអា3នេះរត់មិនមានឃើញខ្ញុំណាខ្ញុំមកខាងក្បោកនោះអើមិនចាញ់ឯងមិនចាប់បាញ់ឲ្យបែកក្រាលហ៎ដល់យើងទៀតឯងមិនចាប់បាញ់ឲ្យបើបងរត់ទៅជើងបាត់តាមហើយអាតាមហើយខ្ញុំចូលប្រាប់បីនាទីទៅប្រាប់ហ្នឹងបាទអមែងរួចខ្លួនតែខ្ញុំនៅនឹងឯងដល់ឈប់មើលមុខវាដល់ឈឹងស្កលទៅកភ្លើងស្កលច្បាស់ទៀតដល់ការរបៀបនេះទុកស្ឿនទៅពាក់ឈៀងទៀតណាបាទអូរូបតែចិត្តដាច់ថាអញមានកភ្លើងអញកាន់កើតវិញដូចយ៉ាងណាអញបាញ់មុនណាប្រហែលបាទបាទ
និយាយថាអញ្ចឹងបាទអ៊ុំអញ្ចឹងជីវិតថ្លៃហើយញោមបាទនឹងបាទមានអ្នកឆ្លងកាត់អញ្ចឹងបាទហើយមិនមកជឿនៅមកជឿនទៀតចឹងបាទនៅមកជឿននេះនៅនឹងមួយថ្ងៃវិញមានអីស៊ីអត់មានស៊ីទេក្រាបមិនសាយចឹងឯងការរងហ្នឹងហើយបលឹកពូគេដើរទៅតែទីបាទពេលមានទៅកាយចូលច្បុកលោកលោកនេះចូលទៅទៅទៅឲ្យពុកទឹកពុកអីម៉ាស៊ីនហ្នឹងថ្ងៃត្រង់វាប្រលាត់ម៉ាស៊ីនវាធ្វើពីបាយទៅប្រកបធ្វើរបស់ទៅអត់ហ៊ានចេញនេះបាទថ្ងៃត្រង់អត់ហ៊ានចេញនេះមកផៃជាមួយនឹងវាចុះមកទៀតពេញខ្សែពេញអីទេខ្ញុំនៅខ្ញុំវាដើរពេញហ្នឹងខ្ញុំនៅបងវាស្គីមហ្នឹងមាន3ស៊ីអត់មានអីស៊ីស៊ីប្រហែលថ្ងៃបានអ៊ុំចេញយល់ដែរចេញយប់អូបាទបាទយប់បាទចេញព្រាត់ហ្នឹងមកយប់ហើយណាបាទដល់អាក្លែងហ្នឹងមួយថ្ងៃហើយមកយប់ទៀតបានចេញបាទអត់មានស៊ីទេជីវិតថ្លៃអ៊ុំណាបាទបាទចឹងទៅខ្ញុំកាលបងវាដល់មេឆ្លាស់ខ្ញុំខ្លួនខ្ញុំបំណន់ទៅយើងចាស់យើងមានល្បិចខ្លះណាបាទខ្លាចបើយប់ទៅខ្លាចបងវិញទៅយើងកាច់ទៅហើយវិញដាក់ឲ្យចំខ្ញុំបំណន់ខ្ញុំធ្វើណាបាទចំខ្លួនណាដើរមិនដើរបើចំដបោកហើយសុកចេះពីងដបោកមកខាងដូចជាយើងចំដបោកអញ្ចឹងយើងដើរយើងទូដើរជើងអញ្ចឹងចំដបោកអញ្ចឹងយើងមិនត្រូវយើងដើរឆ្វែលដបោកហ្នឹងឲ្យត្រូវពុះពាកក្រានមុខមកដើរតទៀតខ្លាចវិញបាទនេះវិធីសាស្ត្រដើម្បីជំនួយមេញវិញតែចំនួនហ្នឹងព្រៃមានព្រៃបាទហ្នឹងហ่าព្រៃវិញដល់ពេលអញ្ចឹងទៅសាប់តថ្ងៃលើថ្ងៃលិចវាប្រលាត់ម៉ាស៊ីនវត្តអីគាត់បោតែកោមអីនាំទៅស្គូឡើងទៅប្រែប្រព្រឹត្តទៅការឆានពួកមិនអានដោះអាពួកដោះចាស់វាធ្វើការផ្សេងអាចងចាស់ធ្វើការផ្សេងផ្សេងណាដល់ពេលលើកឲ្យអស់ទៅសង្ហមហ្នឹងបើថាប្រលុបវិទ្យាឡើងមកមើលទៅអាចចេញទៅទីដល់វាតោះហាចេញទៅពេលចេញមកខ្ញុំដឹងខ្លួនមកអូអញទៅលេងនោះចង់រួយអីដកជើងមកផ្លោះបានបន្តិចមកទៅបានបន្តិចមិនបន្តទៅតស៊ូទៅតទៅអញ្ចឹងមកបាទរហូតបានសម្រេចបានសម្រេចដកជើងអីដល់ຕົងតិចតិចទៅណាតែដល់ឡាកន្លែងហ្នឹងយកគោលម្ដងយកដឹងប្រគំសាយយើងដឹងអាដែកកន្លែងឆ្លងកាត់ឯហ្នឹងបាទយើងដឹងហើយថាអត់ត្រូវតហ្នឹងថាខ្ញុំប្រងតអាកន្លែងហ្នឹងវាទៅប៊ុនខ្ញុំបាទមកនៅចាប់ទីវាទៅតអូនៅចាប់ជឿនលៀនតែឯងដល់គូនេះទៅខ្ញុំយកយ៉ាងទៅខ្ញុំក៏ប្លែកឃើញមុនទៅយើងភ័យយើងទៅប្លែកនិយាយឡានយើងទៅណាប្លែកទៅឃើញជាង100ម៉ែត្រឃើញវាងើបយោធាវាងើបបាទលើកដល់ទទួលកន្លែងហ្នឹងខ្ញុំខំប្រឹងគាត់ជួបលោកអាប្រឡាយទឹកហូរសំណាងអត់ដែរទឹកហូរម្ដងនេះវាដូចអត់មុនអាខាងលិចវាមានត្រង់ចេញបាទត្រង់ចេញខ្ញុំលោកប្រាប់ថាទឹកហូរផ្លោះខ្ញុំលូនតាមទទួលវិញលូនតាមត្រង់ចេញបាទបាទបាទលូនផុតតែ20ម៉ែត្រលូនផុតតែ20ម៉ែត្រហ្នឹងខ្ញុំសង្ងំនៅនឹងខ្លួនទៅថាវាអង្គើស្រុកអង្គើបាទបាទយើង20ម៉ែត្រវាដើរមកនិយាយគ្នាដើរចូល3នាក់ចាប់បានចាស់មួយនឹងទៅណាបាត់ទៅអូតាចាប់បាញ់នឹងទៀតហើយចា3នាក់ទៅបាត់ហើយចាស់មួយនឹងទៅណាបាត់ទៅរវាងចាប់ចាប្រុសគឺខ្វែងនឹងវាប្រុសដល់ចំតែត្រង់តិចពីត្រង់ទៅទឹកណាដឹងអូចាប់ចាប់ចាំដើរទៅខ្ញុំមើលព្រោះខ្វាច់ឆ្ងាយសិលិមមើលលេងឃើញបាទខ្ញុំដើរតាមកលួងវាដោចណាបាទវាដើរទៅស្បូងខ្ញុំដើរទៅជើងតាមកលួងវាយើងដឹងថាវាដកខ្សែទីមកបាទវាដកខ្សែទីមកបាទដើរមួយយប់នឹងអត់ផុសទេវាអត់មានកម្លាំងបាទអស់លីងបាទគូនេះហួរបឹងវាគេដើរតាមថាពីពីមកផុសហើយលេងមួយយប់មួយថ្ងៃដើរមិនផុសបាទដោយសារយើងអត់មានកម្លាំងអត់មានកម្លាំងអស់លីងបាទពេលទៅដល់ទៅដល់កាត់ទឹកអរហៀនឡើងជើងគឺតែប៉ះទៅនេះទៅហៀនអីខ្វែកខោបណ្ដោះខាងជើងមកដកទៀតបាទយើងដឹងហើយធ្វើកងចល័តយើងដើរយើងដឹងកន្លែងហ្នឹងហើយបាទសុខចិត្តដល់កាត់ទឹក
យកកាត់ទឹកទៅមិនរួយអស់ដៃអស់ជើងស្ងប់ដេកដូចហ្នឹងស្ងប់ដេកអញ្ចឹងលក់បើខ្ញុំគូនិយាយថានិយាយទៅអញ្ចឹងដូចខ្មោចមកនិយាយខ្ញុំហើយងាប់ខ្ញុំដល់ទៅឃើញអញ្ចឹងដល់ភ្នែកដូចស្លេកស្រស់ហ្នឹងដល់ពីមុខនេះមកនិយាយអញខូចហើយពេលមិនងាប់អញដើរនៅកណ្ដាលសត្វវាផ្សាយនេះវិញស្ងល់អញ្ចឹងណាបងដូចសពក៏អញ្ចឹងអញ្ចឹងពលឹងក៏នាំអញ្ចឹងបាទដល់ក៏អញ្ចឹងសពតលឺកសែងពុះប៉ះពុះប៉ះហ្នឹងញាក់ម្ដងទៀតតែតែឆ្ងាយបាទបើយប់លឺលឺច្បាស់បាទបាទលឺច្បាស់ទៅពុះប៉ះពុះប៉ះសពលោកកាប់អុកទៅអោផងដល់ភ្លើងអានេះក៏ដាសទុំវាមិនសមមានអាណាមកខូចខ្លួនយូរឆ្លល់ណាបាទលឺមិនសមមកខូចសោះតាមដែលលឺជានិយាយអ៊ុងណាអ៊ុងណាអូអាគេកើតកូនណាគេកើតកូនយ៉ាគេកាប់អូកើតកូនបានមានកលាំងគេលួតតិចមានកលាំងតបទៀតណាវត្តមកប៉ិនខ្ញុំមានបងជីរូនមួយខ្ញុំធ្វើខ្មែរក្របដែរណាយកតប៉ោយបានមកជួកាន់គេបានជីរក់មិនក៏មិនបានអូបាទអរគុណនេះអាដែលសារពេលវេលាអូនអាចចាប់ទៅមិនម៉ោង4 4ទៀតឯកតែនឹងយើងអាចជាក្នុងកណាដូចអស់ចំនួនដែរ